សួស្តីលោកអ្នកនាងមនអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាស់ថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ 2 ខែអាសាឍឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី 10 ខែកក្កដាគ្រិស្តសករាជ 2015ចាស់លោកអ្នកនាងនិងមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងបានស្ដាប់ នេតិសិភើអង្គការជំនណាអានដោយលោកសានសវិតតាមដោយនេតិសម្លេងរំដោះជាតិខ្មែរសេចក្តីថ្លែងរបស់លោកព្រំសៅនរៈនៃអង្គការ CAA Award Maryland កាលពីថ្ងៃទី 9 ខែកក្កដាបុណ្យតេខិណានុបទានរំលឹកវិញ្ញាណក្ខន្ធលោកកែមលីស្ដីពីដំណោះស្រាយបញ្ហានៅកម្ពុជារួចហើយមាននេតិតន្ត្រីប្រចាំថ្ងៃ នាទីនិទានស្រីហេតតាប៉ទេសរបស់ព្រះគ្រូប៉ាងខាត់រៀបរៀងដោយលោកសានសវិតតមកមាននាទីខ្មែរអើយក្រោកឡើងរៀបរៀងដោយលោកជាតិហងសារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរបស់លោកសានសវិតចាស់ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសៀវភៅអង្គការជំនណានិពន្ធដោយអ្នកស្រីគឹមធីអ៊ុយហើយយាយទៀងនិងអានជូនដោយលោកសានសវិត កសិករខ្មែរដាំរិចនៅសំឡូតមានផ្សារលក់រិចឬក៏ដាំល្ពៅអត់មានផ្សារលក់ល្ពៅវេទនីណាស់កាលជាខ្មែរក្នុងសម័យអាដេជោភ្នែកទូលនេះនាងបានប្រាប់ថាចង់បើកហាងទទួលបន្លែមានប្រើសារធាតុគីមីពីភូមិដែលនាងបានទៅជួយបុកអណ្ដូងស្នប់ឲ្យនោះព្រោះកាលបើមានទឹកប្រើប្រាស់ហើយអ្នកស្រុកអ្នកភូមិ ក៏នាំគ្នាដាំបន្លែបង្ការក៏ប៉ុន្តែរោគផ្សាលក់មិនបានរឿងជួយស្រុកខ្មែរនេះមានឲ្យជួយមិនចេះចប់ទេលោកអ្នកនាងហើយព្រោះថារដ្ឋាភិបាលពួកអាចង្រៃអតីតខ្មែរយាមិញខ្ញុំកញ្ចេះយួនវាអត់រវីរវល់អំពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរក្រីក្រតោកយ៉ាក់នោះទេមិនដឹងជាខ្មោចចូលអីពួកវាអាពួកចង្រៃនេះ វាថាវាខ្មែរក៏មិនដែរវាអត់លវីលវល់នឹងខ្មែរវាទៅជាយកចិត្តទុកដាក់ទៅយួនដែលជាឪម៉ែវាឬស្អីនឹងធ្វើមើលទៅឪម៉ែវាអញ្ចឹងបាទប្រកបណាស់មានអង្គការ NGO រ៉ាប់ភ្លិចនៅកម្ពុជាគេបានធ្វើការជួយសង្គ្រោះក្នុងវិស័យនេះមកក៏រាប់សិបឆ្នាំហើយតែក៏មិនអាចផ្លាស់ប្ដូរអ្វីបានច្រើនឡើយអ្នកក្រក៏នៅតែក្រវេទនាខ្លាំងណាស់ នាំគ្នារត់ចោលស្រុកឲ្យរពុយបាទខ្ញុំមិនយល់សោះថាហេតុអ្វីបានជារដ្ឋាភិបាលដែលអួតអាងពីសមិទ្ធផលអភិវឌ្ឍខ្លាំងក្លាបែរជាវាមិនអើពើនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទៅវិញយើងមិនប្រឆាំងមិនយល់ជំទាស់នឹងនយោបាយអភិវឌ្ឍជឿនលឿនមហាលោតផ្លោះអីផងពួកវានោះទេ យើងដឹងថាវាចង់ធ្វើឲ្យស្រុកខ្មែរคล้ายទៅជាប្រទេសដែលមានបានធូរធារដោយប្រទេសដទៃទៀតតែវាគួរតែជានយោបាយរីចម្រើនពីក្រោមឡើងលើមិនមែនពីលើចុះក្រោមសោះថ្ងៃហ្នឹងអ្នកដែលមានធូរធារដោយសារតែនយោបាយអភិវឌ្ឍរបស់វាគឺមនុស្សមកក្តាប់បាទជាពិសេសគឺគ្រួសាររបស់អាខ្វាងហ្នឹងតែម្ដង វាមានតែម្ដុំពួកវានឹងហើយខាងក្រោមគ្នាវេទនាបើសិនជាវាប្រើនយោបាយពីក្រោមឡើងលើជួយប្រជាពលរដ្ឋឲ្យគ្នាមានសិទ្ធិរស់នៅជាមនុស្សសម័យសតវត្សទី 21 មិនមែនលិចកប់នៅក្នុងភក់ជ្រាំនៃសម័យសង្គ្រាមសម័យប្រល័យពូជសាសន៍បង្កឡើងដោយពួកអាយួនកតូបមកធ្វើអញ្ចឹងបាន យើងសូមអនុមោទនាសាធុសូមលើកសរសើរវាថាជាវីរៈជនពេញទីហើយក៏នឹងឈប់ជេរដាក់បណ្ដាសាពួកវាគឺឈប់និយាយពីរឿងនឹងតែម្ដងតែនេះវាមិនអញ្ចឹងយើងសង្កេតមើលហើយយើងឃើញថានយោបាយអភិវឌ្ឍប្រទេសរបស់ពួកអាកញ្ចេះយួនវាប្រញាប់ប្រញាល់លក់ស្រុកខ្មែរ ឲ្យទៅក្រុមហ៊ុនចិនក្រុមហ៊ុនយួនសៀមម៉ាឡេសិង្ហបុរីឬប្រទេសអ្វីៗដែលចង់ចូលមកកើបប្រមូលបឺតបូមធនធាននៅកម្ពុជាអស់ពីស្រុកខ្មែរពួកដែលចូលមកទទួលសម្បត្តិសិទ្ធតែត្រូវបង់ថ្លៃទឹកបិច
ឲ្យពួកអាមេមេក្រសួងនិងប្រមុខរដ្ឋាភិបាលចោលទាំងអស់ធ្វើបែបនេះពួកវាមានបានឆាប់រហ័សណាស់វាមិនខ្វល់ទេសប្តាហ៍នេះវាបានធ្វើសម្បត្តិដីធ្លីសេដ្ឋកិច្ចអីផងវានឹងអររាប់លានហិកតាទៅឲ្យស្រុកខ្មែរបាទប្រៃខ្មុកប្រៃនឹងខ្ទេចខ្ទីក្រុមហ៊ុនបានទទួលសម្បត្តិនឹងពី300ក្រុមហ៊ុនបាទហើយក៏ទៅប៉ះពាល់ដល់ជីវភាពរបស់អ្នកស្រុក ទៅយកដីដែលគ្នាធ្វើមកហើយជាច្រើនឆ្នាំធ្វើឲ្យប្រកាសថាជាដីរដ្ឋប៉ុន្តែរដ្ឋស្អីក្រែងប្រទេសហ្នឹងជារបស់ប្រជាជនណែអារដ្ឋហ្នឹងជាស្អីអារដ្ឋហ្នឹងជាក្រុមចោលដែលនៅគ្រប់គ្រងគេហ្នឹងអាពួកអស់ហ្នឹងជារដ្ឋពួកវាអាងវាមានកំភ្លើងអាងវាមានអំណាចវាធ្វើអីបានស្រេចទៅនឹងចិត្តមែនទែនវាគឺជាពួកអាមេចោលបាទពួកអាមនុស្សចង្រៃ ឆ្កែវានឹងកើតវាដណ្ដើមឆ្កែកើតបាទពួកហ្នឹងបាទនយោបាយលក់ទឹកដីខ្មែររបស់ពួកវាធ្វើឲ្យខ្មែរម្ចាស់ស្រុកដៅក្រហាយរាប់ម៉ឺនរាប់សែនគ្រួសារវាបានបំបាក់ស្មារតីតស៊ូរបស់ខ្មែរអស់ទៅហើយដូច្នេះវាគ្មានញញើតដៃញញើតជើងនិងប្រើទីហានអាយ៉ងរបស់ពួកវាឲ្យអនុវត្តបទបញ្ជារបស់តុលាការទីងមុងដែលធ្វើការបំរើអំណាចរបស់ពួកវានោះទេអ្នកណារឹងទៅទឹង ក៏ត្រូវចោទប្រកាន់ថាញុះញង់ឲ្យមានការរំជើបរំជួលចលាចលចោទថាចង់ធ្វើបដិវត្តពណ៌ចង់ផ្ដួលរំលំរដ្ឋាភិបាលរបស់សម្តេចពួកអាមេតិហ៊ានផ្កាយពាសស្មារបស់វាក៏មិនដាក់គ្នាចេញមកសម្ដែងស្វាមីភក្តិចំពោះអាស្វាខ្វាក់និងប្រពន្ធយួនរបស់វាបានរឿងស្រុកខ្មែរវាក៏មានតែប៉ុណ្្នឹងងាកមករឿងរបស់កញ្ញាដារវីម្ដងទៀត មានកំពុងសិក្សាពីលទ្ធភាពដែលនាងអាចធ្វើបានក្នុងការសាកល្បងលក់ទុរេនតែមើលទៅក៏ដូចជាមិនទទួលជោគជ័យអីណាស់ណាទេព្រោះថាទាំងខាងអ្នកដឹកទុរេនយកមកលក់ហើយនិងអ្នកដាំទុរេនក៏សុទ្ធតែមិនស្គាល់ធម្មជាតិរបស់ទុរេនមិនដឹងថាដាំហើយធ្វើយ៉ាងណាឲ្យវាមានផ្លែផ្កាអូវើច្រើនអូវើឆាប់ បានយកទៅលក់ពេលណាទៅអាចបេះទុរេនទៅលក់បានទុរេនស្រគៀលល្មិចទុំល្មិចខ្ចីយ៉ាងណាគឺនៅច្របូកច្របល់បាទប្រកបណាស់ជាមួយនឹងពេលវេលាបាត់ពិសោធន៍ក៏នឹងកើនឡើងខ្លួនវាទេក៏ប៉ុន្តែតាមដល់ស្ដាប់អ្នកចំការទុរេននៅឯសំឡូតក៏ទិញពូជពីខាងសៀមមក គឺសិស្សៗក៏ពឹងសៀមស្ទើរតែគ្រប់យ៉ាងខ្លួនឯងគ្មានប័ណ្ណពិសោធន៍បាទខ្ញុំប្រាប់សាសួរបងប្អូនខ្មែរដែលមានចំការទុរេននៅទឹកឈូខេត្តកំពតខាងនោះគេច្បាស់លាស់មិនគេរឿងដំណាំទុរេនបាទបាទដូចខ្ញុំជម្រាបអីចឹងឆ្នាំនេះជាមេរៀនសម្រាប់ដារាវីឆ្នាំក្រោយៗទៀតបើប្រាថ្នាចង់ជួយលក់ទុរេនទៀតអាចនឹងស្កលធម្មជាតិរបស់ទុរេនល្អជាងសប្តាហ៍ថ្ងៃ អាចចេះជ្រើសរើសយកផ្លែដែលលក់បានមិនខ្ចីពេកមិនទុំជោទាល់តែរលួយខូចអស់នោះយ៉ាងណាក៏ដោយនាងប្រាប់ថាជួយលក់ទុរេនរបស់បងប្អូនឲ្យសំឡូតតែថាជួយហ្នឹងគឺទុំម៉ៅយោម៉ៅទៅលក់មិនបានចំណេញអីណាស់ណាទេបាន400ផ្លែឬស្អីហ្នឹងយកទៅចែកអំណោយឲ្យក្មេងៗអស់រលីងទៅហើយ ក៏ប៉ុន្តែបានបាត់ពិសោធន៍បាទនាងបានប្រាប់ខ្ញុំថាចង់បើកហាងលក់បន្លែផ្លែឈើដែលមិនប្រើសារធាតុគីមីដែលអាចជាការជួយដល់កសិករតូចតាចនៅតាមភូមិដែលដាំកសិផលហើយមិនដឹងជាយកទៅលក់ឯណានេះជាគំនិតល្អណាស់តែត្រូវសិក្សាពីតម្រូវការនិងការផ្គត់ផ្គង់ឲ្យច្បាស់លាស់ លោកនាងណាប្រាថ្នាចង់ជួយជំរុញគម្រោងខ្មែរដើម្បីខ្មែរមួយនេះសូមតេតតងនឹងម្ចាស់គម្រោងដោយផ្ទាល់បាទមុនដំបូងសូមស្ដាប់នាងអំពីវនីរាវរោគអ្នកគ្រប់គ្រងគម្រោងខ្មែរដើម្បីខ្មែរមួយនេះបាទនាងមុតិខ្មែរដើម្បីខ្មែរសូមគ្រប់គ្រងសួរដល់លោកពូសានសិរីនិងប្រិមត្តបងពិសុខ្មែរគ្រប់លោកទាំងអស់ប្រិមត្តបងចាស់ណានហើយក្នុងឱកាសនេះនាងខ្ញុំ លើកការសំលើកពីបញ្ហារបស់កសិករខ្មែរយើងនៅសុកសំឡូតដូចជាទូទាំងប្រទេសដែលកំពុងរងគ្រោះហើយដូចនាងខ្ញុំ
mình ai chui về tràn tê được chỉ rơi rơi ban khơi những khi nhom sắp sai pì mà rơi pì cả sấp ho dương đại rồng group xem gì tràn đại rộp tiệp xa mình ban cha đại xa chú môi đừng lại đầm lái hay thọc hay có rộp tiệp xa mình ban tiệt cha đi chia ba nhà đó thông được bằng cả sấp co hôm nay thì cũng phong đại chùa bờ tre long pe pa cha bòn đôi chia Amrik đại chợ sáng cư dân khơi thả cà nòng chèn thằng o cư bưng lơ bờ tây chật khang cha cha vì muốn dân nòng chèn tới tam bờ tây thái tại đó kỵ bật thái nâng tới dân thời cà nòng chèn tới tam bờ tây yuan tới Europe đôi chia Amrik nâng cha lời khơi thả gặp chạm mình tên đại thừa Amrik sốc mai dân mình ai rô tiệp xa ban thọc khu hay cả sức cô tưởng ư sật tài dô lôi bì tình kia dù mọt đạc tôn đầm nam xem bì năng rô tiết trả ơn mục nát đài rô tiệp xa mình ban đuôi kia chà hay nhìn khi nhóm mình quả đàm mình cũng nật trong chui bộ cô hát hay câu mình ai chui ban trả ơn thế còn tại sắp xài cha sắp xài tha cả sự cơ dương từ cả tiếp xa từ cả lụa phần này tầm bảy tháng nông sọc nâng còn ai chui tình hay được chia xem tiếp tiếp quy nguyên lập bớ có chào còn mong tam play chăm chi tam play rồi chào chân từng cô chứng hơi tạm cho cao với ớt cắt vô màu thì tốt là lùi trao ấy sạch chất xì tạm với chất năng mộng chẳng khi nhóm tới đó cứ nhóm đái hay nhóm chân chui của cô ấy cô ấy chê vô lập bơ nâng ai từ chà chìa phò mùi xên tiết đại lụa bán tại tiệm xá dân ai lụa cha được chi lập bờ cream vô tới chân của ban nó khọp với vô tới lên vô ấy tới hay sạch với ai cũng phô ai ấy chân xem cha ai vô tới lụa ban bàn tay đi tha bộ quan nữa là món luôn cứ play phnom với ăn miên mà nó tràn u o đôi nơi thì cái tiền trắng miên tài nhâm đi thở tới chui cô ấy đại cô ấy phơ máu hay khi vô mà lụa chẳng cả thôi đồng đá có bị bà tay từ đồng bọn đại sĩ già sọc xùm lốt nhưng thôi đồng đá có bay máu đại hơi cha cả thôi đồng đá vì mình xua thế cất tới bàn tay ở trong chui của cô ấy hơi mùi tiết phò xinh xinh chờ tiết đại thử các tôn đá khi nhôm thế cả chùm nuôi bị bóng bồn không ai được hàng cây nước ai chui sừng cua hàng khăn ông đi đôi khi nhôm còn đam miên cầm nết tép bàn tay là tập hiệp cái nhôm mặt miến được chưa này cha hai chụp tôn là bộ dương trời cá cứ được nhôm thọc chùm đẹp chun từ lộc bù sang sẽ bẹt rồi mặt mặt đỏ héo cha đại thế cả chùm này dạng tách cha có chật bị bòn đá hay rong thay một bòn pram bài chỉ tớ cha hỏi phạm vi ca nâng đá cứ dân tư bình to ta hay luận nơi mục xa đã xin mấy bạch bòn chẳng dân thời hiệp choam của ta nó cứ nâng khi nhóm tên bong rùm luộc kỳ đại hay nâng hiệp choam mà bật tục hàng cao mà bật tục hàng cao nâng dân đặt lụi khlạc lá hay to ta trên đất cao đồng bình luận bàn tràn chẳng nâng chẳng chẳng không ta miên là bóng bóng chuối phù còn là to tạ nâng có chẳng một dạng tích có một bóng hay nâng dân tự tình xem thiết làm bầy phù mô thà phò lùm nám tại bóng bóng giá sẽ có dương nông sổ quạt đám hay đại thời chùm này lư tóc lư ọc bó khai nhìn thời ca để chi chẳng hạn là bánh tật á, chẳng hạn là bánh tật nâng bài thì
Ông má nó nhưng mà toàn đơn cho bà đấy hay nhìn thử ca chung hà bánh tật nâng muối tầm bầy bánh thò tầm nàm nữa là bánh sọ của sọc khó mai với cả đá ra chẳng tới dân thờ kết à thò tầm nàm đã có mùa màu háo ấy dân thờ đã sao vì bán sọ bán chú dân ngộ bán cha phù lượng máu dân bộ mình nhìn là ốc coi xem xin có chương bị bạc nông à đã xa phò mình lại phò ở bộ con chàng chân đi ra cá chim đuôi chàng chân đứng trong con mình toàn cho ba tha ở vùng màn ấy trầm đáy còn là tha và hai phái chẳng tay có chất bị bón chàng xong cùng lang đi sắp ra chung được hàng cái chui máu chỉ phà về cá đam bầy hay nâng ở cả sự cơ tầng ở khi bà phải bị cao nâng tới khá tục tư đang chỉ hiệp tại cầm phong tại đồn tạp ní xong ở miền bóng phôn không ai dân được khởi bởi tay nâng cha ai chui tinh anh nâng đã kì ai tinh cha tinh mà rết cơ tinh ở lọt tập hòa lệp xinh xinh đi khám ai tới cha ai kẹt tôn khi nhông máu của khi nhông miền tình hạ tình nô như dân bà nà xa ca chú mùi anh nhà thôn nơi nắng hay khi nhôm bậc cao chia sẻ cô muối đầm bay thà đầm rơi từ lời tiếp xa là cái chọn ban phòng mán cái dân đắng cái dân vậy khi nấy chìm muối nên cả sẽ co thà thử cả phò bên này vì pi khang na khai khang na khai hành trang dân thời chui khi nấy trang khi nhôm trang thời ca bóng phôn grab te chui chi chạm bánh là bóng phôn đã sẽ coi những cái bông rong cua này cứ dân thật được nong à chủ tịch sa kê sốt sa đại thời cả sẽ coi không ai rong ti sa mình ban to cho hay cả sẽ cam được bộ quát yu thơ yu tới tới chi phong đây nơi tình kia à bộ quát thơ sẽ lại chất từ song pre nơi bộ tay thay chi đam chả chẳng ít nhom sẽ cầm nạp bóng phôn cho rong chui bộ đằng ngày sập tay dương sập ngày bài nè bà sơn chia mình miền bằng phôn mai được cài chui tê cứ bằng phôn được hàng nông đi cứ ngựa bắt ruồi tê là cái kiếp chập ở hái tiệp xa còn được kê khúc giang tam một đón chân tới dương nơi mi cứ rồng bừng bằng phôn mai được cài bắt tay nâng tê tại chui bàn chân ông biểu này hay ông biểu này tiếp cho rung chui phong để chia nhung thể ca và vị ca chỉ đam tôn kha làm bài chui tình đạo bộ quát hay năng thời ca cả lại song cha to tạ mau lụa mẹ tình năng quát mình bậc quát tha cả lại này muối chi là bọc mai nhưng bậc tề chẳng bà sinh nhung mình cả lại muối mình chạ tha tim ní cứ ập nhiên chi kỳ ní vì bóng phôn không ai dân đại mà luôn nó nhưng chưa tham như nè mà chú ý cầm trôi chú ý tên nhìn chân anh ấy còn là khi em kết tên chả nâng được khai bạc đồng bóng miền phê mật bảo vệ sưu không ai bởi phục lộp cho rùm ổng thông tại cái đây chả ăn cái đây chả tam chả là bù sàn sử dụng màu cả nên khi em máu hay nên khi em nâng chả bắt đầu thử chả bị tích tích tần nhưng thời ca sử mà chất nhưng thời ca chân này đưa bộ quạt ấy xinh xinh anh đang chăm cận được về cái tiệt ta lời ní đi cùng rồi khi nhom dây chấn cứ dân chi dân chui cả sẽ co đại rồng cua dân chui bắt đầu lơ cả sẽ co đại quạt miền chi phìp dập dườn trên kế mình bắt đầu lơ mẹ đại kim miên ha nô tề trà chăng sông sập ra chun cho rôm chui phong hay rồi co chẳng đăng bỏ lửa miền lũng ất nữa ai đã tôn màu lệch tu sẵn những khi nhóm xô nọc bí mập hay cùn cả bầy đạo mùi những khi em ra lửa ví lầm nà mùi thị kì mai lửa bầy kì mai xô mọc con nâng xôm chú mẹp lì ạ lô nên em mình sẵn phía tì cử rộp rạp án chấm bát bàn xạ xua hai xôm ở khmui đà ra ví bắt đầu sẽ đầy lũng ất ông bí cả bạc hang luộc cả sẽ phò lì hãy kìm kết thà mình chỉ trâu chấm nái prạc chân nà nà nụ rằng ta chẳng ơi miên chỉ công tra thà bà bản đạ tuân chui thà hái đàm tuân nút rồi bàn mà vinh mình men xong bị kê thế nhưng ta vừa
កិច្ចការនឹងឲ្យបង្កើតជាប្រាក់មកដើម្បីឲ្យប្រាក់នោះវាមិនកប់បាត់ទៅក្នុងនោះបាទយ៉ាងហោចណាស់ក៏គួរតែបានប្រាក់ដើមដែលគេបណ្ដាក់ទៅនោះមកវិញមិនមែនយកព្រៀមៗនោះទេគ្រាន់តែថាឲ្យមានកំណត់ថាត្រូវតែបានមកវិញបាទបើមានបានកម្រៃទេយ៉ាងហោចណាស់ក៏បានដើមមកវិញដែរដូច្នេះត្រូវតែមានការធានារ៉ាប់រងថានឹងមិនធ្វើលែងលែងធ្វើចោលធ្វើចោលនោះឡើយបាទការលក់ដូរគឺជារបរល្អ តែត្រូវមានប័ណ្ណពិសោធន៍ហើយដើម្បីឲ្យមានប័ណ្ណពិសោធន៍ក៏ត្រូវតែចាប់ផ្ដើមធ្វើបាទរៀនពីគេខ្លះសង្កេតមើលខ្លះប្រើប័ណ្ណពិសោធន៍ផ្ទាល់របស់ខ្លួនខ្លះបាទក៏លោកនេនមានស្ដាប់ជាទីគោរពរាប់អានពិធីបុណ្យរំលឹកខួបទី1នៃមរណភាពរបស់លោកបណ្ឌិតកែមលីមានធ្វើនៅច្រើនកន្លែងជាពិសេសនៅត្រាំកក់ខេត្តតាកែវខ្ញុំបានដំណឹងមកថាមានបងប្អូនខ្មែរ ជាច្រើននាំគ្នាធ្វើដំណើរពីខេត្រផ្សេងផ្សេងយ៉ាងក៏គ្រឹកក៏ក្រែងទៅចូលរួមពិធីបុណ្យនៅឯត្រាំកក់ខេត្រតាកែវក៏ប៉ុន្តែមិនសូវមានចំណូលប៉ុន្មានទេលោកមាសវន្ធាបានប្រាប់ខ្ញុំដូចនេះអត់ប្រឹកនៅច្រើនមិនតែចាក់លុយគេទៀតទេខោស៊ូបងសម្បត្តិភូមិផឹកមិញអានថាបានប្របឡើងអស់ឡើងជាង 100 ទៀតហើយទៅលុយដែលចំណូលគេចូលបន់នោះបានតែ 8000 ជាងហ្នឹងបាទតែគាត់ថាប្រហែលជាពាក់លុយគេទៀតហើយនេះមិនដឹងសាមញ្ញឆានពេលល្ងាចផឹកផឹកឡើងហ្នឹងក៏ឆានដែរមកពីខេត្តឆ្ងាយឆ្ងាយដែរមកពីគុំចាមពីអីមកខ្ញុំសួរថាម៉េចក៏ជំពាក់ប្រាក់គេមិនមានអ្នកធ្វើបន់ទៅឬអ្វី เนี่ยมาไปឆ្ងាយគេចូលបន់តែប៉ុណ្ណឹងនៅក្នុងភូមិហ្នឹងមកមកគ្រួសារវិជ្ជវិញទៀតហ្នឹងជួយឆានដូចឆ្នាំមកលោកពូទុកមួយឆ្នាំជួយក្នុងភូមិបាទខាងវាជួយយើងក៏បានទទួលជំនួយពីលោកអ្នកនាងមានអ្នកស្ដាប់រួមទាំងអស់500 ដុល្លារផងដែរគឺ100 ដុល្លារពីអ្នកស្រីគឹមយ៉ាសា 100 ដុល្លារពីលោកនាក់ហោះ 100 ដុល្លារពីលោកវាសនាកូនខ្មែរ4 រយដុល្លារនេះខ្ញុំបានផ្ញើទៅដល់ដៃខាងអ្នករៀបចំពិធីបុណ្យនៅតាកែវនោះហើយនៅសល់100 ដុល្លារទៀតពីអ្នកស្រីស៊ីថាសុំផនដែលទៅតែនឹងបានទទួលកាលពីម្សិលមិញបាទខ្ញុំនឹងផ្ញើទៅក្រោយទៀតយ៉ាងណាក៏ដោយប្រាក់ប៉ុណ្ណេះមិនអាចជួយការជំពាក់ ជំពាក់ជំពិនអីហ្នឹងទៀតទេខ្ញុំក៏មិនដឹងជាថាល្មិចទេនិយាយទៅក៏ថាអញ្ចេះថាអញ្ចោះគ្រាន់តែថារឿងទាំងអស់នេះវាដូចជាគ្មានការរៀបចំឲ្យបានស្រួលបួលគេហៅថាធ្វើទាំងទៅទឹងទឹះសុំឲ្យតែបានធ្វើទៅជំពាក់គេក៏ព្រមជំពាក់ធ្វើអញ្ចឹងស្លាប់ទៅមកប៉ុន្តែកណៈកម្មាធិការរៀបចំបុណ្យសពហ្នឹងគេមាន ប៉ុន្តែគេមិនបានមកធ្វើជាមួយមានក្រុមច្រើនក្រុមណាស់បាទនៅផ្សេងផ្សេងគ្នាសង្ឃឹមថាក្រុមទាំងឡាយនឹងអាចនឹងជួយបំដោះបំណុលឲ្យខាងគ្រួសារផ្ទាល់របស់លោកបណ្ឌិតកែមលីផងបាទនៅឯរដ្ឋមីនីសូតាលោកបងគីមមាសកួយឬលោកជាតិហងសារបស់កនយើង លោកបានប្រាប់ខ្ញុំថាក៏នឹងមានពិធីបុណ្យតក្កិណានុពទានឧទ្ទិសកុសលដល់លោកបណ្ឌិតកែមលីនៅខួបទី1នៃមរណភាពរបស់លោកនេះផងដែរហើយសូមអញ្ជើញស្ដាប់លោកបងគីមមាសកួយលោកប្រកាសជម្រាបបាទមុនតក្កិណានុពទានរំលឹកខួបមួយឆ្នាំមរណភាពនៃលោកវីរៈបណ្ឌិតកែមលីព្រះសង្ឃនិងពុទ្ធបរិស័ទព្រមទាំងសហគមន៍ខ្មែររដ្ឋមនីសូតា នឹងប្រពន្ធនៅពិធីបុណ្យតក្កិណានុពទានរំលឹកខួបមួយឆ្នាំដើម្បីឧទ្ទិសកុសលបុណ្យជូនដល់លោកមនិនកែមលីដែលបានទទួលមរណភាពកាលពីថ្ងៃទី 10 កក្កដាឆ្នាំ2016ដោយឃាតករបាញ់សម្លាប់នៅរាជធានីភ្នំពេញប្រទេសកម្ពុជាអាស្រ័យដូចបានជម្រាបខាងលើនេះសូមស្វាគមន៍អញ្ជើញលោកអ្នកស្រីបងប្អូនញាតិមិត្ត ពុទ្ធបរិស័ទនៃសហគមន៍ខ្មែរទាំងអស់មេត្តាមកចូលរួមក្នុងពិធីបុណ្យនេះ
ហើយបានអធិកថំនឹងទទួលយកផលានិសង្សតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យធ្វើនៅវត្តមនីសុតារាមអាស័យដ្ឋានលេខ บ่าเคยแต่เรื่องลุยเรื่องกะบ่าខ្ញុំវិលក្បងហើយស្ទើរតែរកគិតអ្វីលេងចេញក្រៅពីនេះខ្ញុំក៏សូមជម្រាបថាខ្ញុំនៅមិនតាន់បានផ្ញើប្រាក់ 50 ដុល្លារជាអំណោយដែលអ្នកស្រីរ៉ានីលីនិងលោកអាឡិចសាន់ដឺរ៉ូសធ្វើចំពោះលោកប្រធានអោកសឿមហើយ 10 ដុល្លារទៀតថ្លៃទស្សនាវដ្តីបរិយង្គរជូនទៅលោកប្រធានអោកសឿមនៅឡើយទេតែមិនភ្លេចទេរឿងនេះបាទ នេះបើហេងសួយទៅជាភ្លេចឬក៏ខ្ញុំត្រូវឡានបុកស្លាប់ឬពួកអាគីកັບណាវាបាញ់ងាប់អីហ្នឹងខ្ញុំច្បាស់ជាជំពាក់លុយលោកប្រធាននៅជាតិក្រោយមិនដឹងជាគុណប៉ុន្មានដងទៀតក៏មិនដឹងទេបាទតែសង្ឃឹមថាមិននឹងមានរឿងអ្វីកើតឡើងហើយខ្ញុំក៏នឹងប្រញាប់ផ្ញើប្រាក់នេះមកជូនលោកប្រធានបាទអរលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមប្រកាសសម្រេចចិត្តទៅចោះថានឹងមិនយកជឿភ្នៅមកបន្ថែម ដាក់ឃ្លៀកខ្ញុំទៀតហើយព្រោះថាខ្ញុំធ្លាប់យល់សពយល់សងចង់បើកក្រុមហ៊ុនទេសចរទេសចរស្អីហ្នឹងបាទក៏ប៉ុន្តែវាមិនងាយដូចតែគិតព្រោះថារោគមនុស្សដែលចេះធ្វើការឲ្យមកជួយធ្វើការមិនបានបាទខ្លួនខ្ញុំមិនមានសមត្ថភាពមិនមានកម្លាំងពលំនឹង ជួយធ្វើការនេះឲ្យបានសម្រេចនោះទេបើធ្វើហើយត្រូវធ្វើឲ្យបានសម្រេចខ្ញុំខ្លាចតែចូលទៅវាចេញវាមិនរួចបាទដូច្នេះខ្ញុំសូមសម្រេចចិត្តថានឹងយកប្រាក់មូលនិធិខ្មែរពិភពលោកដល់គណៈនេះមានសមាជិក 118នាក់រួមជាភាគហ៊ុនទាំងអស់172ភាគហ៊ុនគិតជាប្រាក់ 34,400 ដុល្លារហ្នឹងទៅដាក់ក្នុងផ្សារហ៊ុនយកកម្រៃពីផ្សារហ៊ុនអាមេរិកវិញ broker របស់ខ្ញុំគេប្រាប់ថាសម្រាប់មូលនិធិសប្បុរសធម៌គេមានយុទ្ធវិធីលេងផ្សេងពីការបណ្ដាក់ទុនក្នុងផ្សារ S&P 500 ដែលជាមូលនិធិគ្រប់គ្រងគ្នាទៅវិញទៅមកឬ mutual funds បានរត់ទៀតហោកាលពីខែមេសាខ្ញុំបានប្ដូរបាទត្រង់ស្វេរេគឺណាបងវ៉ែប្រាក់ សោធននិវត្តដែលខ្ញុំនៅមានសេសសល់បន្តិចបន្តួចពីក្រុមហ៊ុន TIAA យកមកដាក់ក្នុងក្រុមហ៊ុន AXA ដែលកូនប្រុសមិត្តរបស់លោកជុំគិរីនៅហ្វីឡាដែលហ្វៀជា broker ហើយដែលបានសន្យាថានឹងជួយមើលហ៊ុនរបស់មូលនិធិខ្មែរពិភពលោកនោះ ពីពេលនោះគឺពីថ្ងៃទី 18 មេសាមកដល់ថ្ងៃនេះ 10 កក្កដាពេលវេលាជិត 3 ខែខ្ញុំបានចំណេញ 1.62% គឺបានកម្រៃ 948 ដុល្លារស្មើនឹង 1 ខែបាន 316 ដុល្លារបាទប្រាក់បណ្ណេះយកទៅធ្វើអ្វីមិនបានទេតែបើយើងទុកនៅក្នុងធនាគារក៏មិនបានកម្រៃអ្វីដែរម្យ៉ាងទៀត ប្រាក់ដើមទុនខ្ញុំក៏វាតិចមួយគឺជាង 50,000 ប៉ុណ្ណោះបានប៉ុណ្ណេះចាត់ថាក្រាន់បើបាទបើសិនជាយើងមាន
ห้าสิบหมื่นมันเป็นประมาณถ้าจะห้าสิบหมื่นประนี้ยังจะบ้าเจียหนึ่งบ้านมวยคายใบปอนบ่าใบปอนมาร้อยหกสิบประปนึงยังเฟยบ้านได้นี่ยังเคยท้าดักตามไปเพลทให้เล่นระเบียบคอนเซอร์เวทีฟระเบียบประหยัดมันเอาชูบัตรตัวนาจานเปย์บ่าใบยังมีสมาชิกจานเนี่ย ให้ดักจานหุ่นยังก็หนึ่งบ้านเพียเรียบหรือดีเวนด์จานต่อตามหนึ่งผ่องได้ประกอบนะดัมไลหุ้นขนมสาหุ้นเวียลางจอหลางจอต่อตามกับตาเสียมเสงมินทาใส่แต่เกจหรือนโยบายนุไลกระดาโลกโดนัลด์ทรัมป์โจมมาเพียมหุ้นก็ลางสเตอร์แต่ทลุดัมโบลเตะบ่าคอมเมนต์ใต้โบรกเกอร์เกี่ยบานกับนัดไอช็อปไปได้หุ้นทะเล ไอ้ขาดตุนแต่เตรมมาเพย์เพียรอยบันสกเรตาแบบซาฮุนทะเลคลังดอลกำนัดมาเพย์เพียรอยดาวเกย์กำนัดตกนุ้งเวียก่อนหนึ่งบัดเป็นจีเจสไวประวัติบ่าอ๋อลุ้นในเนื้อเมนสตาร์จิตีกรุบระบานชมสมจุมเรียบองพระโอนได้เจสมาจิกมูลิธิขมาปิภพโลกท่าโลกมวยลักกี้ได้เจเลคาหรือว่ามูลิธิบันเรียบจำพยาสติฟิเคทส์ of appreciation หรือบันทายกับนอกุนได้จัดตุกโดเจียวิกายบัตรเป็นเจ้าทาลุในเนียงบานจำนายประโจรร่วมขนมมูลนิธิระบอยเยิ้งได้เจียมูลนิธิมินสวัยโรคกำไรตะครูนรุ่ยตะหายบาตุกเจียบังกันได้บาโลกบานพญาเจงเต้าบรรดาบรรดาหายเต้ากันอาศัยทานระบอโลกในเนียงได้รอเนื้อขนมสารัดอัมเรกจมพัวโลกในเนียงได้เนื้อปมตัน มีอาศัยทานจะบานล้อรักยมมันบานดังมันบานจีบบานล้อยมหนึ่งเตะตรงโลกในเนียงตามตุรุซับหรืออีเมลแต่ใบสะสู้ส้มอาศัยทานบ่าไม่ในจังเต้ยมก่อนหนึ่งประกาศชั่วบ่าสู้ตามระลอกที่ตะกะวิชุนีจำนายไอ้บอมโอนยิงเชื่อสมาชิกนกเกล้าสหรัฐอเมริกาหรือนกบรังนกออสเตรเลียแคนาดาจะดาวนึง โลกขโมยลักกี้หนึ่งเรียบจำพญาตามเกล้าอีบ่ายมสมอัมพิวเนียวดอกบองโอนดาปรัชนาจังจุ้ยบังการมูลนิธิขมาปิภพโลกอ่อยบานทมทวัดสำหรับตุกเจียตุนจุ้ยขมาโดยเจียจุ้ยกลุ่มโรงระวังกัญญาดาราวีจะดาวนุสมอัญเชิญโจรวมได้เมตรี มูลนิธินี้อาจหนึ่งริจมราอันทอมถอดหรือก็สวดรุ่งกระยองตัววิ่งคือแนวเลอวิเพียกเตียนระบอโลกในเนียงต้องอ้อเนี่ยมูลนิธินี้มันเมนระบอซานสวิตเต้คือเจี๊ยระบอสมาชิกขมายครุบรูปขณะนี้ก็เมียนโลกมวยงานวิเพียกีหรือหลักกีแนวนิวยอร์กเจริคาเจเนจุยนาคาเมียนโลกคีสเรียงแนวอัลลมอง ลูกจุ้ยเรียบจำเทวนิเทวนุเทวบาลกมันตันเจียสมาชิกระบอมูลนิธิน่ะหลายเพราะมันตันบานพญาประปีรอยดอลลาร์มาโจร่วมบ่าเยิ้งก็มีเนี่ยใส่สกุลเทียนนิลเจียเฮรันยึกแต่ขยมก่อนเอามันตันบานประกวลตัวนิตี้เอาเนี่ยใส่เทวปิงได้ปิงเจิงน่ะหลายเพราะมันเอาช่างง่ายขณีเป้บ่าปิบาแต่ตรงกราวปีตัวลุยบ่าแต่ลุ้นในเนียง ปรัชนาจังพญามาจูลขนมมูลนิธิอาพญาเตอเนี่ยใส่สุกรเทียกับบานเยื่อหนึ่งปีกรอบพิเศษเรื่องการกันกระดับลุยนี่เนาเปลือกร้อยขณะนี้ประจังอ้อนกน้องธนเกียร์แบงก์ออฟอเมริกาบ่าชั่วมูลนิธิขมายปิภพโลก World Khmer Foundation เอาลุ้นในเรื่องจิตใจการดำกอลประมูลนิธิเราขนมสาหุ่นคือเชื่อวิธีสไวน์โรคลุยสำหรับมูลนิธิเยิ้งดังเงี้ยเชียงกาบางฮางบางกลมหุ่นสำหรับเปลี่ยนนี่บ่าเพราะยังปิดบ้าโรคบกกระลึกมาเฟอร์แต่เตาอนาคตบางยังมีดำตุนจรานให้มีมุกระบอไว้ดังอาจโรคจมโนลเอามูลนิธิบานละอ่อนเชียงนี้ยังก็อาจประตูตัดเฟอร์ระบอหนุ่ม มีเนี่ยนะมาหามขอดอย่างตีคือยืมต้องออกเนี่ยคณะอภิบาลหนึ่งคณะกรรมการประเตบัตสมอแต่ยศรอบเนี่ยเต้ายังเฟอไอบานหายบ่า
บาดชมสมอคุณลงในเนียงดาตามสนับหนึ่งสมจุมเรียบเรียตะปนเจ้า